ជំពូក1ជីវិតទស្សនៈទី1មានតែចំបាំងប៉ុណ្ណោះទើបអាចឲ្យមនុស្សរស់បានដោយសន្តិភាពនៅក្នុងជីវិតដែលពោពេញទៅដោយសង្គ្រាមដ៏គ្រោះថ្នាក់នេះហើយច្បាំងដ៏អស្ចារ្យបំផុតគឺច្បាំងនឹងខ្លួនឯងរាល់ថ្ងៃទីរក់ចាប់កំណើតឡើងជាមួយនឹងសម្រែកយំដ៏ខ្លាំងខ្លាំងពុំមែនជាសំណាច់នោះឡើយនេះមានន័យថាបានកើតជាមនុស្សគឺជារឿងមួយកម្របំផុតដែលយើងមិនដឹងថាគួរចូលរួមសម្ដែងក្តីអបអរឬក៏សម្ដែងក្តីអាណិតអាសូរនោះទេក្រោយមកទម្រាំតែចម្រើនវ័យធំដល់ក្តីរហូតដល់ដល់ដង្ហើមចុងក្រោយបង្អស់របស់ខ្លួនគេមិនដឹងថាត្រូវឆ្លងកាត់ដំណើរផ្សងព្រេងអ្វីខ្លះទៀតទេក្នុងដំណើរផ្សងព្រេងរបស់ជីវិតតែងមានសុខសុវត្ថិភាពនិងទុក្ខគ្រោះថ្នាក់ដូចសំណាត់ដូចកំណាត់ឈើដែលរសាត់អណ្ដែតទៅតាមរលកបោកបក់ជួនក៏ប្រទះប៉ះត្រើយល្អជួនក៏រំកិលចូលដល់មាត់ជ្រោះប៉ុន្តែមនុស្សខុសគ្នាពីសំណាត់ឈើដោយមនុស្សអាចជួយខ្លួនឲ្យជៀសផុតពីមាត់ជ្រោះបានម្យ៉ាងទៀតគេមិនត្រូវរស់នៅក្នុងសុខសុវត្ថិភាពផ្លេចខ្លួនឬហៅថាសប្បាយហួសប្រមាណជាដាច់ខាតការប្រមាថការធ្វេសប្រហែសនេះនឹងនាំគេទៅជួបនឹងគ្រោះថ្នាក់វិញដូច្នេះគេត្រូវតែត្រៀមខ្លួនជានិច្ចចំពោះឆាកសង្គ្រាមនៃជីវិតនីកូឡូម៉ាឈៀវេលីដែលជាអ្នកនយោបាយអ៊ីតាលីបានឲ្យក្រើនរំលឹកថាកុំនៅទំនេរក្នុងពេលមានសន្តិភាពហើយត្រូវឆ្លៀតប្រើពេលសន្តិភាពឲ្យមានប្រសិទ្ធភាពក្រែងលោដល់សំណាងផ្លាស់ប្ដូរយើងអាចទ្រាំទ្រកម្លាំងខ្យល់ព្យុះនិងអាចមានជ័យជំនះក្នុងគ្រាក្របានតើបុគ្គលល្បីល្បាញក្នុងប្រវត្តិសាស្ត្រណាខ្លះដែលមិនធ្លាប់ឆ្លងកាត់ចំបាំងនោះចំបាំងនៅទីនេះខ្ញុំពុំលើកយកអំពីការកាន់អាវុធយុទ្ធភណ្ឌប្រយុទ្ធគ្នាក្នុងសង្គ្រាមស៊ីវិលឬសង្គ្រាមលោកមកបរិយាយអ្វីនោះទេតែខ្ញុំចង់សំដៅដល់ចំបាំងនៃជីវិតមនុស្សគ្រប់រូបច្រើនជាងក្នុងចំបាំងនេះគេជួបសមរភូមិច្រើនណាស់ដូចជាសមរភូមិរៀនសូត្រសមរភូមិការងារសមរភូមិស្នេហាសមរភូមិគ្រួសារសមរភូមិជាតិសមរភូមិនយោបាយជាដើមស្លាប់មួយផ្លែតយើងអាចនឹងគិតស្ដាប់មួយផ្លែតយើងអាចនឹងគិតថាគំនិតនេះហាក់ដូចជាទុតិធនិយមដែលមើលពិភពលោកក្នុងសភាពដ៏គួរឲ្យភ័យខ្លាចតែម្យ៉ាងហើយយើងអាចនឹងប្រកែកថាជីវិតមិនមែនជាសមរភូមិដ៏ក្តៅគគុកនោះទេវាគឺជាភាពស្រស់បំព្រងតែប៉ុណ្ណោះចំណុចនេះយើងក៏មិនបដិសេធអ្វីដែរគឺថាជីវិតស្រស់បំព្រងមែនហើយតែជាភាពស្រស់បំព្រងដែលមានភាពអាប់អួរនោះហុំព័ទ្ធគ្រាន់តែពេលខ្លះភាពអាប់អួរនោះវាហាក់នៅឆ្ងាយមិនទាន់មកដល់ឲ្យយើងឃើញភ្លាមភ្លាមតែប៉ុណ្ណោះវាមិនខុសពីព្រះច័ន្ទដែលកំពុងរះភ្លឺរន្ទាលសុកសុកស្រាប់តែលេចចេញនៅរាហូមុខលេបត្របាក់ធ្វើឲ្យប្រែជាងងឹតសូន្យសឹងត្រឹមមួយរំពេចដូច្នេះដែរបុគ្គលល្បីល្បីដែលជាប់កិត្តិនាមក្រអូបឈ្ងុយឈ្ងប់នៅក្នុងប្រវត្តិសាស្ត្រទាំងឡាយសុទ្ធសឹងតែជាអ្នកឆ្លងកាត់យ៉ាងជោគជាំក្នុងភាពលំបាកតោកយ៉ាកនៃសង្គ្រាមយ៉ាងជូរចត់បំផុតព្រះពុទ្ធព្រះយេស៊ូវមូហាម៉ាត់ខុ
ឡាវជឿជាដើមដែលជាមេសាសនាធំធំគឺជាអ្នកប្រយុទ្ធយ៉ាងស្វិតស្វាញជាមួយនឹងអំពើបាបកម្មក្នុងខ្លួនហើយបានចុះបេសកកម្មផ្សព្វផ្សាយនូវកុសលធម៌ដល់មនុស្សជាតិណាប៉ូលេអុងបូណាប៉ាតអាប្រាហាំលីនខុនមហាធម្មគុន្ធីសុនយ៉ាតសេននិងលេនីនជាដើមជាកំពូលមេដឹកនាំបដិវត្តគឺជាអ្នកប្រយុទ្ធយ៉ាងសស្រាក់សស្រាំជាមួយនឹងភាពក្រីក្ររបស់ខ្លួនរហូតអាចឈរជើងយ៉ាងរឹងមាំហើយដឹកនាំប្រទេសឲ្យរីកចម្រើនទៅមុខបានតាមក្តីស្រមៃរបស់ពួកគាត់ដើម្បីយកឈ្នះក្នុងសង្គ្រាមជីវិតតែជំពាក់ជំពិនស្មុគស្មាញទាំងឡាយយើងត្រូវតែកសាងខ្លួនជាអ្នកចម្បាំងដ៏ពូកែដោយត្រូវច្បាំងជាមួយនឹងខ្លួនឯងនេះតែម្ដងព្រះពុទ្ធបានមានពុទ្ធដីកាថាការឈ្នះខ្លួនឯងគឺជាការដ៏ប្រសើរព្រះបាទសាឡូមូនបានប្រទាននូវសុភាសិតថាអ្នកណាដែលឈ្នះខ្លួនឯងពិសេសជាងអ្នកដែលឈ្នះដណ្ដើមបានទីក្រុងទៅទៀតចំណែកឡាវជឺក៏និយាយស្រដៀងគ្នានេះដែរថាអ្នកដែលឈ្នះសត្រូវបានគេហៅថាអ្នកខ្លាំងអ្នកដែលយកឈ្នះខ្លួនឯងបានគេហៅថាអ្នកមានអំណាចតើឈ្នះខ្លួនឯងយ៉ាងម៉េចទាល់តែយុវជនបានលុតតំខួរក្បាលនិងបេះដូងជាមុនសិនទើបចាត់ទុកថាឈ្នះខ្លួនឯងក្នុងលោកនេះគ្មានអ្វីពិបាកយកជ័យជំនះជាងរបស់ពីរយ៉ាងនេះឡើយប៉ុន្តែវាក៏អត់ហួសវិស័យពីសមត្ថភាពរបស់មនុស្សនោះដែរនៅពេលដែលខួរក្បាលនិងបេះដូងដែលបានលុតតំយ៉ាងល្អហើយវានឹងក្លាយទៅជាផ្លែដាវដ៏មុតហើយដែលនឹងអាចកម្ចាត់សត្រូវក្នុងខ្លួនយើងបានការរៀនសូត្រជាប្រចាំមួយនិងការបណ្ដុះស្មារតីជាតិនិយម2គឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពនៃការលុតតំខួរក្បាលខួរក្បាលចាំបាច់ណាស់ត្រូវតែមានតុល្យភាពរវាងចំណេះដឹងនិងឧត្តមគតិជាតិខួរក្បាលដែលបំពាក់បំពន់តែចំណេះដឹងតែខ្វះឧត្តមគតិចំណេះដឹងធំធាត់តែឧត្តមគតិស្គមស្គាំងគឺជារឿងចោលមិនសៀតសម្រាប់សង្គមចំណែកឯខួរក្បាលដែលបំពាក់បំពន់តែឧត្តមគតិតែខ្វះចំណេះដឹងពិតប្រាកដឧត្តមគតិមុតស្រួចចំណែកចំណេះដឹងច្រេះចាប់គឺជារឿងគ្រោះថ្នាក់ក្រៃលែងសម្រាប់ជាតិសាសន៍ខ្មែរយើងយុវជនដែលមានលទ្ធភាពរៀនក្នុងសាលាល្អល្អគំមានមោទនភាពជ្រុលឬស្ពឹកស្រពន់ឲ្យសោះត្រូវតែក្រេបជញ្ជក់ចំណេះដឹងប្រៀបដូចជាសត្វឃ្មុំខំក្រេបលំអងផ្កាដើម្បីដើរឲ្យទាន់ឬលើសពួកយុវជននៃប្រទេសជិតខាងចំណែកយុវជនដែលមិនបានចូលរៀនក្នុងសាលាក៏គំទំនេរឬបាក់ទឹកចិត្តដែរត្រូវឆ្លៀតរៀនតាមមធ្យោបាយផ្សេងផ្សេងដើម្បីយឹតយោងខ្លួនឲ្យបានដូចជាយុវជនដទៃទៀតគប្បីអានសៀវភៅគ្រប់ប្រភេទស្រាវជ្រាវឯកសារនានាជជែកសន្ទនាជាមួយបុគ្គលចេះដឹងជុំវិញខ្លួនត្រិះរិះជាប្រចាំជាពិសេសយុវជនត្រូវស្វែងយល់នូវទស្សនវិជ្ជាដែលជាវិជ្ជាគ្រឹះសម្រាប់ស្ថាបនាជីវិតយើងបែបដូចជាការរៀបគ្រឹះសង់អគារដូច្នោះដែរស្គាល់ទស្សនវិជ្ជាគេនឹងស្គាល់ផ្លូវទៅរកសច្ចភាពដែលជាវត្ថុមានតម្លៃបំផុតរបស់ជីវិតទន្ទឹមនឹងការរៀនសូត្រឲ្យចេះដឹងឲ្យយល់ពីសច្ចភាពជាដើមនេះ
ក៏ត្រូវតែចេះឈឺឆ្អាលកិច្ចការសង្គមផងដែរមិនថាជាយុវជនយូយុវនារីឡើយការវឹកហាត់មโนយិទ្ធអំណាចចិត្ត1និងការបណ្ដុះគុណធម៌អំណាចព្រលឹង2គឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពនៃការលុតដំបេះដូងក្នុងការវឹកហាត់មโนយិទ្ធិគឺត្រូវតែហាត់រៀនសមាធិចិត្តដើម្បីឲ្យយើងអាចយកអយតនៈមានភ្នែកត្រចៀកច្រមុះបណ្ដាតកាយនិងចិត្តស្ថិតនៅក្រោមការបង្គាប់បញ្ជាចិត្តដែលមិនបានអប់រំល្អនឹងក្លាយជាបិសាចក្នុងខ្លួនចិត្តដែលមិនមាំទាំមិនអត់ធ្មត់មិនក្លៀវក្លាមិនស្ងប់មិនត្រជាក់មិនស្រឡះមិនមានសណ្ដាប់ធ្នាប់គឺពិតជាមិនអាចដឹកនាំខ្លួនឯងបានឡើយកុំថាឡើយដល់ទៅចង់ដឹកនាំអ្នកដទៃនោះយុវជនអាចរៀនក្បួនសមាធិមួយចំនួនតាមរយៈមធ្យោបាយរៀងៗខ្លួនឬតាមគម្ពីរឬតាមគ្រូណាមួយហើយក៏ត្រូវតែដឹងជាមុនថាការវឹកហាត់មโนយុទ្ធិទាមទារឲ្យរាងកាយមានសុខភាពរឹងមាំល្អទៀតផងគេមិនអាចមានចិត្តមាំមួនដោយគ្មានរាងកាយមាំមួនបានឡើយវាឥតខុសពីកសិករដែលចង់បានផ្លែឈើទុំល្អត្រូវតែស្រោចថែដើមឈើដូចនោះដែរសប្តាហ៍ថ្ងៃនេះយុវជនខ្មែរមួយភាគធំកំពុងតែជោគជាំដោយស្រាឆ្នាំញៀននិងអំពើពីលីអាវ៉ាសៃជាច្រើនទៀតដែលធ្វើឲ្យបាត់បង់នូវធម៌ពលរាងកាយរួមទាំងធម៌ពលនៃចិត្តគំនិតដូច្នេះយុវជនខ្មែរត្រូវភ្ញាក់រលឹកឡើងដោយចំណាយពេលយកចិត្តទុកដាក់ទៅលើសុខភាពត្បិតវាជាប្រភពទ្រទ្រង់និងផ្ដល់កម្លាំងដល់អំណាចផ្សេងៗទៀតរបស់មនុស្សណៃក្នុងការបណ្ដុះគុណធម៌វិញយុវជនត្រូវនាំគ្នាធ្វើនៅទង្វើល្អនិងមានប្រយោជន៍សម្រាប់ខ្លួនឯងនិងសង្គមដែលជាការសាបព្រោះនៅក្របពូជគុណធម៌ប្រភេទមនុស្សដែលទឹះជីវិតក្នុងបបហេតុសង្គមជាតិគឺជាប្រភេទមនុស្សមានគុណធម៌ស្នាក់ខ្ពស់បំផុតគួរឲ្យគោរពកោតសរសើរអស់កាលយូរអង្វែងតទៅ